អញភ្ញាក់ផ្អើលតារាសម្ដែងអេងវ៉ាណងគឺបានបង្ហាញស្ថានភាពកំពុងតែកើតជំងឺមហារីករហូតដល់អស់សក់បងប្អូនជាទីគោរពរាប់អានជំងឺមហារីកនៅមួយរយៈចុងក្រោយនេះយើងងាកមកមើលកើតទៅចំតារាសម្ដែងស្រីម្នាក់ដែលកំពុងតែបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងដែលស្ថានភាពគឺស្ថិតនៅក្នុងដំណាក់កាលមួយគួរឲ្យព្រួយបារម្ភហើយគឺដល់ស្ថានភាពនៃករណីជ្រុះសក់បងប្អូនជាទីគោរពរាប់អានសូមមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់ពីព្រោះថាអាជំងឺនេះវាមិនល្អនោះទេហើយក៏វាជាជំងឺដែលធ្វើឲ្យអ្នកជំងឺនឹងពិបាកគិតផុតអំពីករណីនៃសេចក្តីទុកណាស់នៅក្នុងពេលបច្ចុប្បន្ននេះបើយោងទៅតាមការបញ្ជាក់របស់តារាស្រីរូបនេះដែលបង្ហើបនៅលើបណ្ដាញទំនាក់ទំនងសង្គមតខ្លួនថាសក់របស់នាងគឺត្រូវបានជ្រុះហើយនឹងដោយសារតែករណីដែលនាងមានជំងឺមហារីកហើយមិនត្រឹមតែប៉ុណ្ណោះដែលនាងអាចប្រឈមមុខជាមួយនឹងដំណាក់កាលមួយទៀតដែលយើងគឺស្ទើរតែពិបាកនៅក្នុងការនិយាយនៅក្នុងពេលបច្ចុប្បន្នពាក់ព័ន្ធជាមួយនឹងរឿងនេះផងដែរអ្នកប្រាប់ប្រាប់បណ្ដាញសង្គមឃើញហើយមានការអាណិតអាសូរចំពោះនាងយ៉ាងខ្លាំងប៉ុន្តែមិនដឹងធ្វើម៉េចនេះគឺជាជំងឺរបស់មនុស្សកើតមកតែងតែមានទុក្ខទុក្ខតូចទុក្ខធំអាស្រ័យទៅលើទុក្ខដែលកើតមានទុក្ខជាមួយគឺជាទុក្ខដែលអត់លួយចាយទុក្ខទី2គឺទុក្ខដោយសារជំងឺទុក្ខទី3គឺជាទុក្ខធំបំផុតគឺការធ្វើមរណកាលនោះពាក់ព័ន្ធជាមួយនឹងរឿងនេះផងដែរហើយឡើយនេះទុកដែលធំបំផុតរបស់តារាសម្ដែងស្រីរូបនេះគឺទុកនៃជំងឺដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតមហាជនអ្នកលេងបណ្ដាញសង្គម Facebook និងជាពិសេសពិធីករពិធីការនីជាច្រើនមានការផ្ញើផ្អល់ជាខ្លាំងក្រោយពេលដែលតារាសម្ដែងភាពយន្តអ្នកនាងអេងវ៉ាណងបានបង្ហោះរូបភាពជាច្រើនសន្លឹកអំពីស្ថានភាពជំងឺរបស់នាងនៅក្នុងមន្ទីរពេទ្យដោយនាងកេងសម្រាប់នៅលើគ្រែពេទ្យហើយมันមានសក់នៅលើក្បាលទៀតនោះទេព្រមទាំងបានឆ្លើយតបទៅកាន់អ្នកលេងបណ្ដាញសង្គមថាអ្នកនាងគឺមានជំងឺមហារីកអ្វីដែលកាន់តែធ្វើឲ្យមហាជនមានការខ្លោចចិត្តអាណិតដល់រូបនាងគឺស្របពេលដែលអេងវ៉ាណងពិព្រោះថាអ្នកនាងបានបង្ហោះសារថាម៉ាក់ខំអស់ពីលទ្ធភាពហើយកូនហើយនិងអស់ទាំងកម្លាំងកាយកម្លាំងចិត្តអស់ទាំងលទ្ធភាពព្យាបាលថែមទៀតផងម៉ាក់មិនដឹងថាត្រូវទ្រាំដល់ពេលណាទេណាកូនបើថ្ងៃណាមួយលែងមានម៉ាក់កូនត្រូវតែមើលថែខ្លួនឯងឲ្យបានល្អណាកូនណាម៉ាក់មានតែពាក្យថាតស៊ូណាកូនសំឡាញ់ម៉ាក់នឹងខំបន្តយកឈ្នះជំងឺនេះឲ្យបានតែមិនដឹងថាដល់ពេលណាឡើយដើម្បីកូនរបស់ម៉ាក់ទាំង3នាក់អរគុណអ្នកមានគុណរបស់កូននិងអរគុណបងប្អូនអ្នកសិល្បៈទាំងអស់គ្នាដែលបងប្អូននៅក្នុង Facebook ទាំងអស់ដែលសួរសុខទុក្ខពីនាងខ្ញុំអេងវ៉ាណងនៅក្នុងនោះផងដែរគួររំលឹកឲ្យដឹងផងដែរថាអ្នកនាងអេងវ៉ាណងគឺជាតារាសម្ដែងស្រីដ៏មានប្រជាប្រិយភាពមួយរូបដែលចូលរួមសម្ដែងនៅក្នុងខ្សែភាពយន្តជាច្រើននៅក្នុងស្ថានីយ៍ប៉ុស្តិ៍ទូរទស្សន៍នានានៅក្នុងនោះតារាសម្ដែងរូបនេះគឺមិនបានប្រកាសថាខ្លួនមានជំងឺប្រចាំកាយនោះទេនៅពេលកន្លងមកស្រាប់តែនៅពេលថ្មីថ្មីនេះថ្មីបាក់ថ្មីបាក់ស្ងាត់ស្ងាត់នាងក៏បានបង្ហោះរូបភាពកំពុងតែមានជំងឺមហារីកដែលត្រូវបានអស់សក់ពីក្បាលរលេងរហូតសម្រេចមានករណីផ្សេងៗទៀតយ៉ាងណាមិញពាក់ព័ន្ធជាមួយនឹងមហាជនអ្នកគាំទ្រមិត្តអ្នកសិល្បៈជាច្រើនបានចូលទៅបញ្ចេញមតិនិងជួយផ្ដល់កម្លាំងចិត្តដល់រូបនាងជូនពរឲ្យនាងទទួលបានភាពជោគជ័យនៅក្នុងការព្យាបាលនិងជាសះស្បើយនិងដើម្បីអាចមើលថែបន្តចំពោះកូនកូនទាំង3នាក់របស់នាងបន្តថែមទៀតដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តថែមទៀតសូម Subscribe និង Like